ជុំរៀបសួរតោះនិយាយអំពីទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តជុំរៀបសួរតោះនិយាយអំពីទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តតើអ្នកនឹងញ៉ាំអាហារនេះទេតើអ្នកនឹងញ៉ាំអាហារនេះទេ3 2 1 3 2 1ទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តដែលត្រូវបានរីករាយនឹងសំណួរអំពីទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តដែលត្រូវបានរីករាយនឹងសំណួរអំពីទី1គឺមន់រួចដាក់អំបិលបន្តិចចូលច្របល់ចូលគ្នាឲ្យម៉ត់រួចដាក់ចូលចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តដំបូងដាក់ស្រទាប់រួចបុករួចហាន់ជាបន្ទះរួចយកសម្បកចេញរួចដាក់ប្រហិតសាច់គោរួចរំប៊ីចេងរួចដាក់ស៊ុតម្សៅនិងអំបិលរួចបំពងឲ្យជ្រៅរួចទទួលទានជាការស្រេចមុនដំបូងកាត់សាច់មាន់ចូលរួចរុំជាចំណិតរួចដាក់ក្នុងទូទឹកកករួចដាក់ម្សៅចូលរួចដាក់ពងមាន់រួចដាក់បំពងរួចដាក់ទឹកដោះគោចូលរួចចាក់ទឹកដោះគោចូលអំបិលក្រហមរួចកាត់ផ្លែឈើចូលច្របល់ចូលគ្នារួចទទួលទានជាការស្រេចមុនដំបូងយកដំឡូងបារាំងមកកាត់រួចដាក់ទឹករួចដាក់អំបិលប៉ាក់កណ្ដាលនិងអំបិលក្រហមធម្មតាថែទាំនឹងម្ទេសនិងស្លឹកខ្ទឹមរួចច្របល់ចូលគ្នារួចដាក់ពងមាន់បំពងរួចដាក់ពងមាន់បំពងរួចដាក់អំបិលចូលរួចដាក់ស្លឹកខ្ទឹមចូលទទួលទានជាការស្រេចដំបូងដាក់ដុតលេរួចកិនវារួចកាត់វារួចយកចេញរួចបន្ថែមជាមួយម៉ូហ្សារ៉េឡារួចរំប៊ីចេងរួចដាក់ស៊ុតនិងម្សៅនិងអំបិលរួចចៀនឲ្យជ្រៅរួចញ៉ាំចូលចិត្តដែលពេញចិត្តសំណួរអំពីធ្វើពុតដុតលេរួចបុកវារួចកាត់វារួចយកចេញរួចបន្ថែមជាមួយម៉ូហ្សារ៉េឡារួចរុំបាច់ចិនរួចដាក់ពងមាន់ម្សៅនិងអំបិលរួចចៀនវាឲ្យជ្រៅរួចញ៉ាំវាឲ្យឆ្ងាញ់ជួបគ្នាពេលក្រោយហើយជួបគ្នាយឺត